សួស្តីទាំងអស់គ្នាស្វាគមន៍មកកានសាច់រឿងលោកស្នាយកញ្ញាមេបោកភេទទី9ប៉ុន្តែមុននឹងចូលដល់សាច់រឿងអត់មានសំភងអ្នកទាំងអស់គ្នាកុំភ្លេចជួយ like និង Subscribe Channel អត់មានម្នាក់មួយផងណាតោះកុំឲ្យខាត់ពេលយូរយើងចូលដល់សាច់រឿងយ៉ាងហ្មងទៅតែតោះពិភាក្សាមុនចាំង like ឲ្យអ្នកបានលុយចូលបន្ទប់បោះចូលយូរប៉ុន្តែគ្រាន់តែបើកវាទៅឲ្យចូលយូរគេក៏បានហៅតែម្ដងស៊ូឈីងអូមែនទេនាងគឺជាចាំង like នាងអាយុ25ឆ្នាំហើយម្ដាយរបស់នាងបានស្លាប់បាត់ទៅហើយគឺឪពុករបស់នាងចិញ្ចឹមឲ្យសោះថ្ងៃហ្នឹងនាងរស់នៅជាមួយមីងរបស់នាងនៅឯកាសស្ថាន Snapdragon ហើយនៅពេលដែលចូលយូរហ្នឹងគេដឹងពុំមានលំអិតអស់ចឹងនាងក៏មិនដឹងធ្វើមិនដែរមានតែសុំទោសចូលយូរតែប៉ុណ្ណោះហើយចូលយូរវិញគេនៅសុបជាហេតុអីក៏កុហកគេអញ្ចឹងហើយចាំងឡាយនាងបានត្រឹមតែសុំទោសតែប៉ុណ្ណោះហើយកាប់ពីដបងឡាយហ្នឹងណានាងក៏មិនបានចង់បន្លំខ្លួនឯងធ្វើស៊ូឈីងដែរប៉ុន្តែពេលហ្នឹងគឺចូលយូរគឺជាអ្នកថានាងថាស៊ូឈីងមុននោះទេហើយចូលយូរវិញគេក៏មិនស្ដាប់ហេតុផលអីរបស់នាងដែរគេក៏បាននាំនាងថាទៅនិយាយជាមួយមេតាវីរបស់គេទៅប៉ុន្តែចាំងឡាយវិញនៅសុំឱកាសចូលយូរថាឲ្យនាងធ្វើមិនទៅបើនិយាយចូលយូរហ្នឹងលើកលែងទៅឲ្យនាងពីព្រោះឯនាងចង់បានឯកសារហ្នឹងគ្រាន់ចង់ដឹងថាលោកប៉ារបស់នាងនៅកន្លែងណាតែប៉ុណ្ណោះមានតែកិច្ចសន្យាទេដឹងប៉ារបស់នាងនឹងបង្ហាញខ្លួនហើយចូលយូរវិញគេក៏បានឲ្យកិច្ចសន្យាមួយឲ្យនាងមើលតែម្ដងដោយឲ្យចាំងឡាយគាត់ធ្វើពុនជាស៊ូឈីងពីព្រោះឯនៅពេលដែលគេរៀបការជាមួយស៊ូឈីងទៅគេនឹងទទួលបានកាសស្ថានហ្នឹងហើយហើយចាំងឡាយនាងក៏មានសំណើរបស់នាងដែរបើសិនជាចង់ឲ្យនាងសហការជាមួយហ្នឹងនាងចង់មើលកិច្ចសន្យាក្រែងកាសស្ថានរបស់នាងសិនហើយនៅពេលដែលនាងមើលទៅនាងលើស្រក់ទៅភ្នែកតែម្ដងនៅពេលដែលឃើញលេខទូរស័ព្ទប៉ារបស់នាងហើយចូលយូរគេក៏បានប្រាប់ថាគេបានស៊ើបមើលមកហើយប៉ារបស់នាងបានជាពាក់លុយនៅក្រៅប្រទេសហ្នឹងច្រើនខ្លាំងណាស់ហើយចាំងឡាយឯនាងយល់ព្រមប្រឡំខ្លួនធ្វើស៊ូឈីងទៀតបើសិនជាចូលយូរហ្នឹងមិនរើសរើកាសស្ថានរបស់មីងនាងប៉ុន្តែចូលយូរវិញគេមិនព្រមមកទេកម្រងរបស់គេរៀបចំរួចហើយមិនអាចទៅកែកម្រងគ្រាន់តែមនុស្សមួយនោះទេប៉ុន្តែចាំងឡាយវិញនាងមិនព្រមសហការជាមួយនឹងចូលយូរទេទោះបីជាចូលយូរក៏រៀបថាគេនឹងឲ្យមេតាបីរបស់គេហ្នឹងនិយាយជាមួយនាងក៏ដោយពីព្រោះអីឲ្យចូលយូរគេធ្វើអីបើគ្មានចំណេញគេមិនធ្វើទេលោកក៏អាចចុះកិច្ចសន្យាជាមួយមនុស្សឯកហោដូចជាខ្ញុំក៏ថាបានហើយនៅពេលណាចូលយូរគេក៏បានសម័យនៅពេលដែលគេហ្នឹងប្រាប់លេខាថាសូឈីងហ្នឹងគឺជាចាំងឡាយគឺជាអ្នកបំណំខ្លួនធ្វើឲ្យគេភ័យផ្អើលខ្លាំងមែនតែម្ដងចាំងឡាយគឺជាមនុស្សស្រីដែលមានផ្ទៃពោះហើយដែលថាស្លាប់នឹងមែនខ្ញុំក៏ខំតែងបាត់ផ្កាដើម្បីចូលរួមរំលែកទុកនាងផងដែរអញ្ចឹងនាងមិនបានស្លាប់ទេហេតុអីក៏នាងមកខកពួកយើងអញ្ចឹងហើយលេខាវិញក៏ពងតរនឹកលើនឹងធ្វើម៉េចដឹងបលិសឬក៏ឲ្យក្រុមច្បាប់របស់ក្រុមហ៊ុនហ្នឹងចាត់ការនាងបន្តែចូលយូរវិញគេមិនធ្វើអីទាំងអស់បើសិនជាគ្រួសារស៊ូហ្នឹងអត់មានដំណឹងអីទេគេក៏ចង់ឲ្យចាំងឡាយណានៅបន្តធ្វើពុនជាស៊ូឈីងម្ដងទៀតដោយសារតែលោកតារបស់គេហើយនឹងគ្រួសារស៊ូហ្នឹងបានសន្យាគ្នាថាឲ្យចៅចៅរៀបការជាមួយគ្នាហើយលោកប៉ារបស់គេវិញក៏ចង់បានលុយចង់បានទុនពីគ្រួសារស៊ូផងដែរហើយគេក៏នៅបន្តឲ្យចាំងឡាយហ្នឹងដើរតួជាស៊ូឈីងបន្តទៀតនឹងឯងបានជាចូលយូរហ្នឹងគេយល់ព្រមតាមសំណើរបស់ចាំងឡាយគេក៏បានយកឯកសារទៅកែម្ដងទៀតដែរគេនឹងរក្សាកសិដ្ឋានរបស់នាងឲ្យនៅទម្រង់ដើមនៅពេលដែលគេសាងសង់រមណីយដ្ឋានរបស់ពួកគេហើយស្រាប់តែពេលហ្នឹងផងដែរអ្នកមីងរបស់ចាំងឡាយក៏បានឆាតរបស់ចាំងឡាយថាបើមិនដូច្នេះចាំងឡាយធ្វើការនៅទីក្រុងហត់នឿយពេកចឹងអាចឲ្យនាងទៅកសិដ្ឋានពេលណាក៏បាននោះដែរហើយបានតែមិនតិចសោះហ្នឹងចូលយូរគេក៏បានយកឯកសារហ្នឹងគេកែហើយយកឲ្យនាងសញ្ញាហើយចាំងឡាយវិញគ្មានតែមើលអីមកចតទេសញ្ញាយកសញ្ញាយកដិតមេដៃប៉ាច់ប៉ាច់ថៃដល់ពេលហើយចឹងចូលយូរគេក៏បានប្រាប់ឲ្យនាងទៅសម្អាតបន្ទប់សម្អាតអីហើយធ្វើឲ្យនាងឡើងភ្ញាក់ផ្អើលនាងបានចុះហិតលេខាខ្លួនឯងនេះបានមើលច្បាស់ឡោះទេឯងបន្ទាប់ទៅចុះកិច្ចសន្យាហើយអីហើយហ្នឹងនាងក៏ខ្លាចជាស្ត្រីមួយផ្ទះដើម្បីសម្អាតផ្ទះសម្អាតអីគ្រប់សពបែបយ៉ាងហើយចូលយូរចាប់ផ្ដើមធ្វើបាបចាំងឡាយហើយញ៉ាំផ្លែស្ទ្រូប៊ឺរីសិនឲ្យចាំងឡាយហ្នឹងបេះក្របខាងក្រៅហ្នឹងចាញ់ញ៉ាំអស់ហើយគេវិញអង្គុយញ៉ាំលឹងញញឹមញញែមបានធ្វើបាបគេចឹងសប្បាយចិត្តណាស់ហើយចាំងឡាយនោះវិញអពេលគេធ្វើបាបចឹងខឹងគេបន្តែមិននឹងធ្វើមិនទេបាននៅក្នុងចិត្តថាគេជាមនុស្សឈួតមនុស្សឈឺអញ្ចឹងណាហើយចូលយូរគេក៏បានប្រាប់នាងដែរថាបើស្ទ្រូប៊ឺរីគេហ្នឹងឲ្យប្រុងប្រយ័ត្នតិចទៅដល់អស់សំណើមើលលេចឆ្ងាញ់លឹងអីធ្វើឲ្យនាងឡើងខឹងក៏បានចាក់ស្ទ្រូប៊ឺរីហ្នឹងឡើងលិចមកក្បត់ហ្នឹងតែម្ដងធ្វើឲ្យចូលយូរយ៉ាងភ័យដែរថាមិនអីទេនាងអាចញ៉ាំបានបន្តពីញ៉ាំហើយហ្នឹងត្រូវតែកើបអាចឆ្មានឹងឲ្យចំណេញឆ្មាផងហើយធ្វើមិនទេបើគេចោលចំណេញខ្សោយបានហើយមានតែខំប្រឹងខំមកសង្កត់ចិត្តធ្វើតាមគេនឹងឯងហើយនៅពេលយប់ឡើងចូលយូរគេគេស្រែកហៅចាំងឡាយគេដែរចាំងឡាយថ្ងៃហ្នឹងប្រកាសជាឈួនខានធ្វើអីក៏បានដែរចូលយូរហៅមករហូតគេថាគេគេមិនលក់ទេគេឲ្យនាងចាក់ភ្លេងឲ្យគេស្ដាប់ភ្លេងហ្នឹងឲ្យនាងនឹងអង្គុយចាំដល់គេគេលក់បានឲ្យនាងបាត់ហើយចាំងឡាយវិញគ្នាងួយគេងផងអស់កម្លាំងផងមួយថ្ងៃគេធ្វើបាបរហូតដឹងអង្គុយកាន់កាន់ហ្នឹងក៏បានដេកលក់សមុខខលមុនចូលយូរទៀតដែរហើយចូលយូរវិញមកស្រែកឡើងគ្នាភ្ញ
ាក់បាស់ដៃបាស់ជើងហើយឥឡូវនឹងគេឲ្យនាងបន្តចាក់បទភ្លេងនឹងឲ្យគេស្ដាប់ទៀតដែរពេលនាងកាន់យូយូទៅងុយគេក៏បានតែអើមភួយពីចូលយូមកទៅដល់អស់ហើយចូលយូវិញដេកលក់ដែរប៉ុន្តែល្ងាចពេកភ្ញាក់ឡើងនឹងក៏ត្រាក់ភួយវាជាងឡៃហ្នឹងណាគ្នាភ្ញាក់បាស់ដៃបាស់ជើងទៀតដែរតាមាដល់វគ្គកម្មរបស់ជាងឡៃវិញម្ដងហ្នឹងណាហើយឥឡូវហ្នឹងគេឲ្យនាងដល់កន្លែងជុំវិញគេម្ដងពួកអីគេមិនចង់លើបទភ្លេងនៅតែមកកន្លែងទេហើយជាងឡៃធ្វើមិនទេបើគេចាប់បានចឹងហើយអ្នកធ្វើតាមគេនឹងឯងដល់ពេលនាងដល់កន្លែងទៅមកតាមមកហ្នឹងចៅយូគេគេលក់ហើយនៅពេលដែលចៅយូគេលក់អញ្ចឹងនាងក៏បានមើលមុខគេចឹងហើយថឹងនៅពេលដែលគេគេលក់មានអីស្អាតដែរតាគួរឲ្យស្រឡាញ់ហើយក៏បានទៅចាប់ផ្ពាល់របស់ចៅយូដែរធ្វើឲ្យចៅយូហ្នឹងគេនឹងភ្ញាក់ដល់ពេលចៅយូភ្ញាក់បើកភ្នែកអញ្ចឹងស្រាប់តែនាងផ្ទះចៅយូមកកំភ្លៀងថាមានមូសមានអីហើយក៏ចៅយូចាប់ដើមធ្វើបាបឲ្យនាងដល់កន្លែងជុំវិញទៀតដែរលោកដល់ស្អែកព្រឹកឡើងពួកគេទាំងពីរនាងក៏មកធ្វើការជាមួយគ្នាដែរហើយមកដល់ហាងកាហ្វេហ្នឹងគេតែងកាហ្វេម្នាក់កែវហើយអ្នកលក់កាហ្វេសួរថាគិតលើរៀងខ្លួនឬគិតលើចូលគ្នាប៉ុន្តែចៅយូគេឲ្យគិតចូលគ្នាទោះបីជាចាំងឡាយនាងមិនចង់ចាញ់ឲ្យក៏ដោយប៉ុន្តែគេក៏រៀមថាធ្វើដើម្បីកសិដ្ឋានទៅនាងឡើងព្រមចាញ់លុយឲ្យគេប៉ុន្តែចាញ់លុយឲ្យចៅយូវិញមុខមករីកទៅតែមាត់វិញនឹងអេចអុយអីខ្លះទេហើយពេលហ្នឹងលោកសានក៏ក៏នៅកន្លែងហ្នឹងដែរក៏ក៏បានយកពរមីនាងមកប្រាប់កញ្ញាទីងទីងឯលោកចៅហ្នឹងបានឲ្យកញ្ញាស៊ូហ្នឹងបងប្រាក់ថ្លៃកាហ្វេឲ្យហើយក៏និយាយឲ្យហ្នឹងក៏ប្រាប់ទីងទីងនឹងហាងក៏និយាយប្រាប់ពីណាគេម្នាក់ទៀតណាឲ្យទីងទីងវិញនាងក៏អូខេឲ្យហ្នឹងបាននិយាយប្រាប់ពីណាណានាងគ្នាឆាតចូលក្រុមហ្នឹងថាចបាយបោះនាងលោកចៅហ្នឹងឲ្យកញ្ញាស៊ូចេញថ្លៃកាហ្វេឲ្យធ្វើឲ្យបុគ្គលិកក្រុមហ៊ុនទាំងអស់ណោះគ្នានិយាយចៃជួយឡើងពេញនឹងតែម្ដងគេមិននឹកស្មានថាចបាយរបស់គេហ្នឹងឲ្យមនុស្សស្រីឲ្យចេញលុយឲ្យអញ្ចឹងនោះទេហើយចំណែកចៅយូវិញគេក៏បានយករបាយការណ៍អំពីទីក្រុងត្រីមរបស់គេហ្នឹងឲ្យប៉ារបស់គេមើលឲ្យប៉ារបស់គេវិញឥឡូវហ្នឹងអារម្មណ៍មិនល្អនោះទេគាត់ក៏សួរទៅកាន់ចៅយូវិញថាចៅយូនោះសម្ដែងដល់ណាទៀតធ្វើឲ្យចៅយូគេនឹងឆ្ងល់កាត់ខឹងដោយសារតែចៅយូហ្នឹងឲ្យស៊ូឈីងហ្នឹងចេញថ្លៃកាហ្វេឲ្យតើឯងចង់បំបាក់មុខយើងមែនគេនិយាយឡើងពេញក្រុមហ៊ុនអស់ហើយហេតុអីក៏ឯងធ្វើអញ្ចឹងឯងធ្វើអញ្ចឹងចង់បំបាក់មុខយើងមែនឯងឆាប់ចេញទៅឲ្យលឿនទៅធ្វើមិនទៅលួងនាងឲ្យបានហើយចំណែកឯអ្នកស្រីសុននេះវិញក៏ក៏ដឹងរឿងដែរដោយសារកូនចៅរបស់គាត់នៅមករាយការប្រាប់ដែលថាកញ្ញាស៊ូហ្នឹងចាញ់ថ្លៃកាហ្វេឲ្យលោកចៅប្រហែលជាពួកគេទាំងពីរនាក់ហ្នឹងមានការឈ្លោះប្រកែកគ្នាខ្ញុំគិតថាគេនឹងបែកគ្នាឆាប់ឆាប់ហើយអ្នកស្រីស៊ូវិញក៏ក៏ឲ្យកូនចៅរបស់គាត់ហ្នឹងខ្លាំមើលបន្តទៀតដែរហើយអ្នកស្រីស៊ូវិញពេលកូនចៅទៅបាត់ក៏ក៏បងនឹកក្នុងចិត្តទោះបីជាចៅយូហ្នឹងក៏មានសមត្ថភាពប៉ុណ្ណាក៏ដោយបើសិនជាគ្មានការជ្រោមជ្រែងពីគ្រួសារស៊ូនោះទេគេក៏មិនអាចធ្វើអីបានដែរហើយចាំងឡាយនាងក៏បានយកឯកសារប្រចាំខែមកឲ្យចៅយូមើលហើយនៅពេលហ្នឹងផងដែរហ្នឹងក៏មានអ្នកលួចមើលនៅពីក្រៅផងដែរហើយចៅយូគេក៏បានទាញដៃចាំងឡាយហ្នឹងឲ្យមកអង្គុយលើភ្លៅគេតែម្ដងហើយមិនបងនេះមកកាយដែរតែពេលចៅយូប្រាប់ថាមានអ្នកលួចមើលអញ្ចឹងឥឡូវហ្នឹងពួកគេទាំងពីរនាងក៏បានសហការធ្វើផ្អែមល្ហែមជាមួយគ្នាតែម្ដងហើយអ្នកលួចមើលហ្នឹងផងដែរគឺជាកូនចៅរបស់អ្នកស្រីស៊ូនៅពេលដែលលេខាជនគេមកដល់ហ្នឹងសួរថាអីក៏នាងមកកន្លែងនេះពីព្រោះអីនាងគឺជាកូនចៅរបស់អ្នកស្រីសុនហើយនេះក៏កកាយ៉ាឡៃរបស់ចៅយូដែរអត់មានអីទៅពាក់ព័ន្ធជាមួយគ្នាអញ្ចឹងណាហើយនាងក៏បានយល់លេះថាដោយសារតារឿងពីអាចារ្យមរាមគឺល្បីខ្លាំងណាស់ខ្ញុំគ្រាន់តែជាមនុស្សដែលចង់ដឹងចង់លើតែប៉ុណ្ណោះហើយលេខាជនក៏បានដេញនាងទៅបាត់ដែរបន្ទាប់ហោគេក៏បានចូលទៅក្នុងតែម្ដងដោយមិនបានមើលទៅថាយាយរបស់គេហ្នឹងកំពុងតែធ្វើអីធ្វើឲ្យជាងឡៃវិញនាងស្ទុះឡើងលឿនហើយក៏បានដើរចេញតែម្ដងថានាងអត់មានការងារអីទៅនិយាយទីទេបើមានការងារអីនិយាយជាមួយយាយខ្លួនឯងទៅហើយលេខាជនវិញគេនឹងឆ្ងល់ថាអញ្ចឹងចាំឲ្យហើយនឹងជាងឡៃហ្នឹងនាំគ្នាលេងលខោនមែនតែបើមិនឲ្យនាងលេងតែឯងចង់លេងជាមួយយើងមែនប៉ុន្តែឯងក៏ត្រូវតែសហការជាមួយខ្ញុំផងដែរបន្ទាប់មកចៅយូគេក៏បាននាំចាំងឡៃហ្នឹងដើរទៅផ្សារដំណើរធ្វើគៀតដៃគេអីគ្នាឡើងផ្អែមល្ហែមខ្លាំងណាស់ហើយបុគ្គលិកម្នាក់ម្នាក់ចង់ឃើញចង់ដឹងចង់ឮរឿងជីវ័យខ្លាំងមែនតែនតែម្ដងដែលនាំគ្នាឈរមើលនឹងប្រងព្រែតហើយចៅយូវិញគេក៏បានទៅកន្លែងកបោមហ្នឹងហើយសួរចាំងឡៃថានាងចូលចិត្តមួយណាហើយចាំងឡៃវិញក៏នាងធ្វើញាក់ញក់ថានាងមិនដឹងចូលចិត្តមួយណាទេបើពួកគេហ្នឹងស្អាតស្អាតស្អាតទាំងអស់ហើយចៅយូគេក៏បានទិញកបោមនៅកន្លែងមួយចុងហ្នឹងទាំងអស់ឲ្យចាំងឡៃតែម្ដងហើយពួកគេទាំងពីរនេះក៏បានសម្ដែងធួស្វីនៅកន្លែងហ្នឹងផងដែរហើយកូនចៅរបស់អ្នកស្រីសុនគេក៏បានរាយការណ៍ទៅអ្នកស្រីសុនថាពួកគេទាំងពីរនេះប្រហែលត្រូវគ្នាវិញហើយអត់ឆ្លុះប្រកែកគ្នាអីនោះទេហើយអ្នកស្រីសុនវិញក៏ក៏ឲ្យកូនចៅរបស់គាត់តាមមើលបន្តទៀតมันអាចដាច់ពីកន្ទុយភ្នែកបាននោះទេនៅពេលដែលចៅយូហើយនឹងចាំងឡៃពួកគេយកអាវ៉ាន់មកឡានមកអីហ្នឹងក៏នាងតាមមើលដែរធ្វើឲ្យចាំងឡៃនាងក៏បានសញ្ញោថាមែនអ្នកនឹងចាំមើលហើយចៅយូវិញគេក៏បានបើកទ្វារឡានហើយរុញនាងទៅក្នុងហ្នឹងជាមួយគ្នាតែម្ដងគេសម្ដែងថាពួកគេទាំងពីរអ្នកកំពុងតែធ្វើអីជាមួយគ្នានៅក្នុងឡានអីចឹងណាហើយទៅពេលហើយចឹងងើបតែទៅបាត់មនុស្សហើយប៉ុន្តែមានបាត់ណាគឺកូនចៅរបស់អ្នកស្រីសុននឹងគឺបានមកដល់ឡានតែម្ដងហើយចាំងឡៃនាងក៏បានចាប់ក្បាត់ការរបស់ចៅយូទាញមកចិត្តនាងហើយហ្នឹងពួកគេទាំងពីរអ្នកក៏បានថើបគ្នាតែម្ដងហើយចំណែកកូនចៅរបស់អ្នកស្រីសុនវិញនៅពេលដែលឃើញគេថើបគ្នាច្បាស់នឹងភ្នែកចឹងនាងញញឹមហើយរត់ចេញទៅបាត់ហើយលេងតាមឡានគេទៀតហើយមកទៅហើយនៅពេលដែលពួកគេមកដល់ផ្ទះវិញចាំងឡៃនាងតែរត់ទៅកក់ឡើងលឿនដើម
bay vô tự có nó ngoài cho một bọn niên để một bọn niên muốn nâng chưa hai bên nâng cho vô cái chỗ tự đại thua niên là ngon ta lâu mà thua ấy đấy ai cho vô cái tha cất tạm một niên cái này chưa bởi đại do hai cái cái điện tử gặp hai cái chuyện này anh trang lại với nhân niên yên bề cho các bạn ở tự có đó là cho vô với nhau hay cho vô với nhau càng tự có là người nhâm tại mà đong bộ cái tăng pin này nó bề để bàn thái này trang hai mà đẹp này để phơi khuôn mặt trời sao ai trang lại bề đang đào bắt đầu bài nâng sao chỉ bỏ một niên cái chat mà số niên đại ai nâng tầm này ớt kê nên nó nặng niên tại nhà mà hai chồng mới khăn đi hai niên cả giờ pro làm đơn tại mà đong chuyện này cho vô với nhá kê nhá kê mình lụa sao thế đang đợi sao mà sao là sao mà sao mà té lụa đong bạc la ngã bộ cái tăng pin này nâng nghe đẹp chấm khuôn thì thôi với cả được nè ai cho vô với nhá cái khơi trang lại như ngay nâng nghe làm sao tại mà đong kê mưa làm plek hai niên với ạ nhìn nhâm một lần phải món á hai cả số đưa từ căn cho vô thả mấy ngày nắng khi mà sao men khi mà sao ấy tên niên thả mà đá ấy bật lụa mới khi mà bật này phong nâng à mà ấy tên chắc khi mà thôi cái nè bạn ta cho vô cái thả cái chuyện này chun tư bạn ta thằng anh nắng á lâu quá comment ca ngày ấy tao không muốn ta khẩn lỗ tao bật chung cho khẳng cài ta bạn ta cho vô cái thả cái tao cho là cầm hôn muốn sân hai cái có chun miếng tới đây hay cho vô cái mà đào bật tục bao cái với nhà rồi lọ khăn nghe hai bên nắng nghe lại khai chun nó cả bao giờ ai cái xa ca lụa đôi mà ai kêu mà phong đa là sao là ca lụa bao cái ca lang chỉ cầm hộp tại mà đong miền đà ra miền ai nắng nghe cho tên nó tam hang bao cái tam internet đấy nắng cả là bảy khăn nghe hai lịch khai chun nó cái cả số thang ai cái xa mũi nắng á cái giờ tới cái này mà hai đấy cái giờ vài cho mà không hồn chăng ấy ăn đang thật nè đi vô lại để mấy chun cái máu ấy ọt thế hai nó lại bị chôm đi vậy nhẹ nhẹ thôi bọt bà hai cả thôi tại bọt bà hai tới chừng này chạy châu du với nhà rắm đôi ăn nơi chuẩn bị càng nghĩ sao bộ cây nó nghe bị chôm một pin xa tầm nếp tại mà bộ cây nó nghe bàn tay châu du với nhà mơ là tu sập tề cái khăn xa bên nào lột mà nó không lực mơ bàn tay lực mơ hai đường đi khỏi chật đâu tao mình tay cày mơ cái ca bị chôm ok nó nghe cứ bàn mình chọc bay châu du hay nàng chỉ nuôi ca bắc cây cái chân mà cay hay chỉ nuôi ca chân với nhà mà đòi cào chân cái khơi hàng thay mũi cái cả này non cho bài bắc cây tại mà đong hai nàng cứ dẹp mà hô bay giải rau hai chân này giải cương xong bên nhớ so tại sờ cây non cho rồi thằng ai cây đặt tam chân chân hoa cho màu cái hai nó bơi đây lấy kha bắc cây này vậy màu hàng tình nó bơi trên cái suối lấy kha bắc cây á lọp chôn được hàng đừng ăn bàn tay lấy kha chôn với nhau cái miệng đại bàn chôn lấy tê cái thằng chân á chập đầm nạp tư cái ai lấy kha chôn á tại tuần tại trang lai ở nia do ai cái sao mà ok thua ai lấy kha chứ ngon làm bắt chôn hai ai lỡ thua ai cái sai cái tiên hai kê cần được hơn nâng ngay ca sầm đầy là khâu nó mình cất thay nó cầm hôn rư nó khẳng cài nụ tê chân này ai trang lai với nhau do ai cái sao mà tam pleasure nghe làn sẹo đó coi không mà tươn pu nè bác bò ai bác lươn tê chứ bác ấy tơ ruồi mơ nợ là xin hẳn chọn bay rồi mà ta hỡi hai bên đang đá sao chỉ bỏ bọn nha các bạn chạt màu ai bộ cây tăng bên nha nạt khả nè vi hồ thay hai chàng lại với nha khả nạn nha nghe mà đọt phía mà cho ai cả xa mà ôi cho dư hai nâng nha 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 rốt trên tầng lươn bàn tay cho dư bàn hai ừ thà cả bà chôm nâng nha cho bài bàn tay là nâng nha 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 mà hai là nghe chung mực nhau mấy hai chàng lại với nha nha các bạn bà cây thà bà nợ tê đại sao là khả nhau mà bà nạt thì bởi một phép bạc hiểm ta hai bộ ai cho dư cái lần khăn đại sao là kê nâng nha với nhau từng coi chăm nia ngay dạng cho vua còn đã trang lại mà đo là kê cả riệp rót phơ bờ rót sập hiệp riệp xa do cha tôi đã chỉ mới được xây xa khăn nga sợ riệp tóc riệp ấy anh coi hay nó bay nâng ngang kê cả ơi trang lại khi nè cả bọn phật này đã sạt tình niên cả nơi riêng na cho chết nhắm sạch câu ăn khăn nga thôi niên nhắm sờ tai mà đo đã sạch bọn bọn niên cả chăm thanh niên cho sạch câu ăn nâng bật ăn nơi sờ đài hai chỗ này lấy hai chôn với nhau lâu nay gặp bông ta riệp cho mà tôm ở chỗ vải bọc kê hai khăn là ca khăn là ai nâng đã sạch khai viết khai ấy nơi đầm rong mình chụp nút tê xong bay tập lưng ấy cả cầm mong đai hiện sự tôm tê hiện anh tê na cầm mong là nè tiếp cho mà lần cho vơi một cả hai chừng này em hô hay xa ấy sao tại do hết là o bình nết ấy hai bài tập bị tiếp cho mà hai là những cái cây con cái năng hai những như mình nhớ mình anh tại mà đông hai sao ở bên năng phong đai á gì gì cả bán chan mà đai mình là cái chan giấy kia ấy kha tê bản tại cả miếng clip lập thế cái hai lịch hai chân nữa cái hai bông pro chân chân thua lịch hai chân mới nhớ những bật mặt mình chân nút tê chừng này ai trang lại với những cái bông đèn coi này vậy khi chồng mồi này sai sẽ bong bao niên một tận ban nhà mà hạ phải phong hay sao tập bền này ngay cho vui kể cả đại cảnh năng hai niên thua lại tha sai kể cho phen này hay sai sẽ bong bao niên cả lần tập lồng ao qua niên cái phen này bao cho vui mà tập lại hai cho vui cái cho tập tụng này với nhẹ tay khai cho nó gặp ban giờ tập cho anh năng ai kèn coi hay là ăn mơ tê tha cho bài bắt luôn ai gặp bông đà rắm ở lọ phát tức là ở mặt cao hay ai kể cả số cho bài bắt kể hát ai cả cho bài mà mình ai chăng hay cho vui cái bàn ra tha trang lại liên miên cao bộ phim phim mà nó tê hay là khai chôn nó cái không dạy đi bọt thăm lại đôi tê nhưng mà cả ai cầm đó cho bài nhà mà hai bạn đai bạn đai tên đang nghe trang lại cả bạn không một tay mà đơn một cây là nhầm với nhầy bạn đai trang lại cứ nên cả họ son nên bạn bạp thê nên chạy biểu tiên nên nếm bệnh bạch bạch ui nên khai tạch mà nên nghe lột chân tê xong ơi lực chơi nên nghe tạ lọc tê tư hay châu du với nhà cái thả kê nên tạ lọc tục
ផ្ទះភ្លាមភ្លាមតែម្ដងហើយដោយសាររបស់ចបាយរបស់គេក៏មកហើយគេថាគេសុំញ៉ាំនៅអាហារកន្លែងនឹងបានអត់ហើយចបាយរបស់គេក៏អូខេដែរក៏មកខ្ជិះខ្ជាយហើយលេខាជន់វិញគេសប្បាយចិត្តខ្លាំងណាស់ហើយស្រាប់តែគេនឹងហាន់សាច់គោហាដាក់មាត់ហើយណាស្រាប់តែយីយីនាងចូលមកសប្រាយតែម្ដងហើយកញ្ញាយីយីគេមកសប្រាយនឹងគេមកសប្រាយបងប្រុសចូលយូរបស់គេណាស់តែប៉ុន្តែអ្នកនាងគឺជាលេខាទៅវិញហើយលេខាហ្នឹងក៏បានហៅនាងញ៉ាំអាហារជាមួយគ្នាហើយកញ្ញាយីយីហ្នឹងក៏ខឹងខ្លាំងណាស់មិនដឹងថាសាច់គោនឹងធ្វើអីខុសនោះទេបានជានាងនឹងកាប់ចិញ្ច្រាំឡើងចង់ខ្ទេចទៅហើយតែនាងក៏ចាញ់កំហឹងដោយសារតែបងប្រុសចូលយូររបស់នាងបានត្រឡប់ទៅវិញហើយដោយសារតែស្រីអាក្រក់ម្នាក់នោះបានបងប្រុសចូលយូរហ្នឹងត្រឡប់ទៅវិញហ្នឹងគេកំពុងតែខឹងស៊ូឈិញប៉ុន្តែស៊ូឈិញពិតប្រាកដគ្នាគ្មានដឹងខ្យល់អីសោះហើយយីយីវិញគេខឹងចិត្តគេស្នាដល់ហ្នឹងផឹកឡើងខ្ទេចអស់ហើយហើយចំណែកចូលយូរនៅផ្ទះនាងវិញគេអង្គុយនៅមិនសុខសោះហើយជាងឡាយនាងក៏បានមកដល់ដែរហើយចូលយូរគេសួរឡើងឌឺថានាងមកទៅញ៉ាំអាហារឆ្ងាញ់ណាហើយជាងឡាយឲ្យចាញ់ក្បាច់មកបោគេទៀតដែរថានាងទៅញ៉ាំអាហារជាមួយមិត្តភ័ក្ដិរបស់នាងហើយគូនដឹងមិត្តភ័ក្ដិរបស់នាងជាងគេមានគូនដឹងនោះទេព្រោះនាងលោកភ្នាក់ផ្អើលតែម្ដងតាមពិតទៅតាតែខាជន់នឹងគេក៏ជាអ្នករាយការណ៍ដោយសារតែគេទៅបន្ទប់ទឹកហើយណាឃើញជាងឡាយហើយនឹងសេះស្បងរបស់គេកំពុងតែញ៉ាំអាហារជាមួយគ្នាយ៉ាងរីករាយបានតែគេនឹងថារូបផ្ញើច្បាយរបស់គេបានធ្វើឲ្យចូលយូរនឹងខឹងសម្បានចឹងហ៎ហើយគេក៏បាននិយាយថាជាងឡាយគឺបោកប្រាស់គេនៅថ្ងៃហ្នឹងហើយជាងឡាយវិញនាងកំកាយទៀតឲ្យការចោះកិច្ចសន្យាគ្មានឯពាក់ព័ន្ធជាមួយនឹងសេរីភាពតខ្លួនរបស់នាងនោះទេហើយខ្ញុំក៏សូមជូនដំណឹងប្រាប់លោកផងដែរនៅចុងសប្តាហ៍ហ្នឹងខ្ញុំនឹងទៅសាលារៀនជាមួយនឹងសិស្សច្បងរបស់ខ្ញុំធ្វើឲ្យចូលយូរគឺគេខឹងខ្លាំងគេឡើងស្រែកហៅនាងជាងឡាយតែម្ដងហើយនាងវិញក៏កំហុកដាក់គេវិញដែរព្រោះតែខ្ញុំទៅបន្ទប់ដឹកឥឡូវហ្នឹងចង់ឲ្យខ្ញុំរាយការណ៍ប្រាប់លោកទៀតមែនលោកគ្រូនឹងហើយគ្រាន់តែគេថាចុងសប្តាហ៍ហ្នឹងទៅសាលារៀនទៅហោបដើរលេងឲ្យជាមួយនឹងសិស្សច្បងរបស់គេសោះហេតុអីក៏ខឹងម្លេះនេះគ្រាន់តែខឹងនៅច្បាយនេះហើយនឹងកូនឈ្នួលសោះហ្នឹងឯងហើយសាច់រឿងរបស់យើងគឺឆ្លេះត្រឹមហ្នឹងឯងបើចឹងដឹងថាចុងសប្តាហ៍ហ្នឹងជាងឡាយបានតែដើរលេងជាមួយសិស្សច្បងរបស់នាងអត់ដែរកុំភ្លេចតាមណាជាមួយអេដមីននៅពេលបន្តទាំងអស់គ្នាណាអរគុណច្រើនបាយបាយ